ខេត្តណាក៏ដូចខេត្តណាដែរមកគេមើលឯកសារហ្នឹងតើប្រជុំមេនឹងប្រាក់គេយកអាហ្នឹងធ្វើជាប្រកាសដូច្នេះរាល់ការប្រជុំអ្វីក៏ដោយត្រូវតែមានឯកសារបង្កប់ទុកហើយយើងដើម្បីឲ្យគាត់ថាធ្វើការប្រជុំនេះដើម្បីម៉េចដាក់ទូនគាត់ឲ្យចេះហ៎ធ្វើការទទួលខុសត្រូវទៅលើការងាររបស់គាត់អូនេះលោកគ្រូចង់បានអាហ្នឹងបាទដូច្នេះអាហ្នឹងយើងទាំងអស់គ្នាត្រូវដឹងថាគាត់នៅនេះប៉ុន្តែយើងត្រូវបង្រៀនគាត់អានេះដូចបង្រៀនគាត់ឲ្យចេះប្រជុំណាបដាបដាបដាបើសិនជាអនឡាញទៅពេលប្រជុំរបស់គាត់ហ្នឹងគាត់និយាយថាគ្នាដឹងថាធ្វើអីពេលធ្វើកម្មវិធីហើយបានមានការប្រជុំណាវាខ្វះធម្មតាការប្រជុំខ្ញុំជាធ្វើឲ្យយើងការណាជួយទៅនឹងដំណោះស្រាយឬក៏ឯកហានប្រធានអ្វីមួយរបស់សម្រាប់ព្រេងក៏ដូចជាក្នុងចំណោមយើងមិនទាន់ដែរជំរាបប្រាប់ទៅនឹងដូច្នេះនៅក្នុងពេលនេះនេះគឺជាតុងនឹងផែនការនឹងកសាងជាតុងនឹងបទវិជ្ជាទីក្នុងអានឹងយើងអនុវត្តផ្ទាល់ទាំងដងណាសម្រាប់អាហារសម្រាប់ប៉ុន្តែយើងដល់មកហើយយើងសូមសម្រាប់អាហារសម្រាប់តិចបាទចឹងសូមអធិស្ឋានហើយលោកគ្រូក៏រីហើយសូមរួមរាល់តិចដែរមានរីនៅទៅវិញណាសម្រាប់តិចបាទសូមឲ្យតាក់តឹងពេកហើយបាទលោកគ្រូណាមានបាត់ជំរាបជឿបាទសូមឲ្យតាក់តឹងពេករយោអាយសាគុណតាអីប៉ះនេះលោកគ្រូបានអាវីដេអូនេះគាត់តែច្បាស់ដើមវាទាំងអស់